ចូលមកថាស្គាល់នៅទីនេះទីនេះអញ្ចឹងហើយឲ្យទៅកន្លែងណាមួយអញ្ចឹងតែអត់ទៅទេ អញ្ចឹងសំណួរបន្ទាប់ចង់សួរថាដោយសារតែមួយរយៈនេះព័ត៌មានក្លែងក្លាយច្រើនណាស់អញ្ចឹងចង់ដឹងពីចំណាប់អារម្មណ៍អ្នកមីងតើអ្នកមីងយល់ឃើញឬក៏មានអារម្មណ៍មិនដែរនៅពេលដែលឃើញព័ត៌មានក្លែងក្លាយម្ដងម្ដងឬក៏ពេលខ្លះព័ត៌មានហ្នឹងយើងគិតថាពិតហើយដល់ពេលចង់ក្រោយគេប្រាប់ថាក្លែងក្លាយវិញអញ្ចឹងអ្នកមីងមានអារម្មណ៍ម៉េច ពេលអញ្ចឹងពេលច្រើននៅពេលខ្លែងខ្លាយទៅអ៊ីខឹងណាខឹងខឹងថាងបកយើងខំទៅថាតាមដានរឿងហ្នឹងណាតែពេលលទ្ធផលចុងក្រោយវាអត់មែនពិតទេ មែនពេលខ្លះភ័យ ហ្នឹង ណា ហើយភ័យ ភ័យ ភ័យ បាទ អញ្ចឹងនឹងខឹងទៅចិត្ត បាទ ទៅចិត្តដែរមិនថាខំតាមដានហ្នឹងថាងបាញ់គ្នាទៅពេលលទ្ធផលអត់បាញ់គ្នាហើយអញ្ចឹងប្រជារាស្ត្រខ្លះគ្នាភ័យសើហ្នឹងហើយ ករណីជាក់ស្ដែងអានេះហា ចា ចង់សំណួរចង់ក្រោយចង់សួរថាតើអ្នកមីងខ្លួនឯងផ្ទាល់ឬក៏អ្នកដែលអ្នកមីងធ្លាប់ស្គាល់ហ្នឹងធ្លាប់ត្រូវគេបានឆបោកតាមអនឡាញអីអត់បើធ្លាប់ក្នុងរូបភាពបែបម៉េចចឹងណា តាមទូរស័ព្ទ តាមទូរស័ព្ទ ហ្នឹងហើយតាមលេខ គេខលមកយើងណា ខលមកថាស្គាល់នៅទីនេះទីនេះអញ្ចឹងហើយឲ្យទៅកន្លែងណាមួយអញ្ចឹងតែអត់ទៅទេក៏ចាំបងហ្នឹងទៅជាមួយបានធានទៅបាន តែមើលសភាពការអត់ស្រួល ឃើញអ្នកមីងយើងគឺបកកែបដ ாய் ហ្នឹងណា okay អញ្ចឹងអរគុណច្រើនសង្ឃឹមថាអ្នកនរគ្នាមកជួយគ្រប់គ្រងផលិតផលរបស់អ៊ី គាត់លក់នៅមុខវាំងណាអ្នកនរគ្នាអញ្ចឹងបើឃើញវីដេអូនេះហើយសៅរ៍អាទិត្យមកឡានលេងអីកុំភ្លេចមកជួយគាំទ្រគាត់ផង bye bye.